សូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទេសនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទសូមធ្វើការជម្រាបជូននៅហោរាសាស្ត្រធំប្រចាំខែឧសភាឆ្នាំ2019សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងអំពីបាទជោគជតារាសីក៏ដូចជាបារបររកស៊ីសម្រាប់បខែឧសភានេះសូមមកទស្សនាជាមួយនឹងជើងលេខការទុតិយបាទដល់ឆុត 100% របស់លោកគ្រូដូចតទៅបើយើងទៅតាមការទុតិយបាទដើមចេញអំពីគេហទំព័រតៃវ៉ាន់ Subscribe ដល់ល្បីល្បាញរបស់ចិនបានធ្វើការបកស្រាយអំពីកត្តាផ្លូវជីវិតមានន័យថាហោរាសាស្ត្រធំប្រចាំខែឧសភានិងលាភសំណាងប្រចាំខែរបស់ឆ្នាំទាំង12នៅក្នុងខែឧសភាឆ្នាំ2019ខ្ញុំបាទនឹងធ្វើការទុតិយនៅឆ្នាំទាំង12ថាតើនឹងមានលាភសំណាងអ្វីខ្លះរបររកស៊ីយ៉ាងដូចម្ដេចហើយនឹងបាទតើមានពរអ្វីដែលធ្វើឲ្យការរកស៊ីរបស់លោកអ្នកកាន់តែរីកចម្រើនទៅហេងហេងខ្ញុំបាទសូមធ្វើការបកស្រាយនៅឆ្នាំបាននីមួយនីមួយដូចតទៅសម្រាប់ពុកម៉ែបងប្អូនដែលកើតចំបាទឆ្នាំកំណើតគឺបាទឆ្នាំជូតនៅក្នុងខែបាទឧសភានេះបាទនៅឆ្នាំ2019នេះតែម្ដងបានបង្ហាញថារាល់គ្រោះថ្នាក់ដែលបំរុងកើតឬក៏តាមយាយីក្នុងជីវិតរបស់លោកអ្នកនឹងត្រូវបានរលាយបាត់សូន្យឈឹងតែម្ដងរីឯបញ្ហាប្រកាសនៅមិនទាន់ល្អនៅឡើយទេចូលអ្នកគូណាបារៀបចំប្រើប្រាស់ខ្ទង់ចំណាយឲ្យបានត្រឹមត្រូវទើបបាននៅខែក្រោយរាសីរបស់លោកអ្នកបានប្រសើរខាងជោគទ្រព្យឡើងវិញពណ៌នាំលាភសំណាងគឺមានដូចជាបាពណ៌ក្រហមឬក៏ពណ៌ឈាមជ្រូកបាទសម្រាប់ខែឧសភានេះរីឯសំណាងក្នុងរឿងស្នេហាបាគូស្នេហ៍មានភាពបាល្អោកល្អើនបាជាធម្មតាតែបើឧស្សាហ៍បាបាយຕົកមូលនិងបាធ្វើគុណក្តីស្រឡាញ់ជាជាពំខានសំណាងក្នុងរឿងការងារនិងការរកស៊ីមិនត្រូវធ្វើអ្វីអត្តនោម័តពេកទេគួរស្ដាប់អ្នកជុំវិញខ្លួនទើបអាចរកឃើញពន្លឺជោគជ័យបានខ្លះខ្លះមកវិញរីឯសំណាងក្នុងរឿងប្រកាសពុំសូវកាក់កបទេមានន័យថាសម្រាប់បុរសតែប្រពន្ធនិងកូនជាអ្នកបាយិតយងបាចំពោះស្ត្រីគឺមិនមានអ្វីបាជាបញ្ហាចោតនោះឡើយដូច្នេះពុកម៉ែបងប្អូនដែលកើតឆ្នាំជូតគឺមិនចាំបាច់បាកែរាសីឡើយបាចំពោះអ្នកមានគូតែបើអ្នកនៅលីវត្រូវធ្វើបុណ្យដាក់ទានឲ្យបានច្រើនលៀបល្អនឹងចូលមកវិញជាជាពុំខានសូមពុកម៉ែបងប្អូនដែលកើតឆ្នាំជូតទាំងអស់គ្នា
សូមបាទធ្វើទៅតាមការជម្រាបជូនរបស់យើងខ្ញុំនោះលៀបសំណាងក៏ដូចជាដួងចិត្តរិស័យរបស់ពុកម៉ែបងប្អូននឹងឡើងខ្ពស់ត្រដែតនៅខែឧសភានេះខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវវិញម្ដងហោរាសាស្ត្រធំប្រចាំខែឧសភាបាទគឺឆ្នាំ2019នេះរាល់បាទដំណើរការងារទាំងឡាយរបស់អ្នកមានសភាពល្អប្រសើរណាស់បាទទន្ទឹមនឹងនោះផងដែរអ្នកនឹងមានមនុស្សជាទីបាទចង់រាប់អានជាមួយអ្នកបាទពីគ្រោះប្រឹក្សានិងដាក់ទុនវិនិយោគទៅលើគុណិតរបស់អ្នកជាជាពំខាននៅខែឧសភានេះអ្នកនឹងទទួលបាននៅសំណាងល្អជាច្រើនដែលលោកអ្នកមិនធ្លាប់នឹកស្មានដល់ពីមុនមករីឯពណ៌លាបសំណាងគឺមានដូចជាពណ៌ផ្ទៃមេឃពណ៌ខ្មៅនិងពណ៌សចំពោះសំណាងក្នុងរឿងស្នេហាគូស្នេហ៍ល្អលើនឹងគ្នាដូចធម្មតាតែបែមានការទាស់មាត់បាទវិញច្រើនតែកើតពីខាងស្រីសំណាងក្នុងរឿងការងារនិងការរកស៊ីគឺដាក់ចុះដោះតាមដៃហើយនឹងមានរឿងល្អល្អដែលនាំយកចំណូលជាទីពេញចិត្តដល់អ្នកផងដែរសំណាងក្នុងរឿងប្រកាសគឺឃើញថាល្អមែនតែនសម្រាប់បញ្ហាបាទសំណាងក្នុងរឿងប្រកាសគឺមានសំណាងច្រើនដូច្នេះអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវទាំងអស់គ្នាគឺមិនគួរមានអ្វីត្រូវកែលើរាសីរបស់ពុកម៉ែបងប្អូនឡើយសម្រាប់ខែឧសភានេះព្រោះអីជើងលេខឃើញថាបើល្អបំផុតបាទគឺឆ្នាំឆ្លូវនេះខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទឆ្នាំខាលវិញម្ដងបើយោងទៅតាមហោរាសាស្ត្រធំប្រចាំខែបាទគឺខែឧសភាឆ្នាំ2019នេះអ្នកដែលកើតនៅក្នុងឆ្នាំខាលអ្នកនឹងញញឹមដោយមិនដឹងខ្លួនព្រោះថាលាភជ័យទ្រព្យសំណាងរបស់អ្នកបានមកដល់ហើយហេតុដូចនេះអ្នកគិតចង់ប្រាថ្នាអ្វីធ្វើអ្វីក៏តែងតែសម្រេចផងដែរព្រោះរាល់រាសីរបស់អ្នកបើកបានប្រសើរណាស់ផងដែរនៅក្នុងខែនេះផងដែរបើអ្នកជួបគ្រោះឬក៏បញ្ហានឹងមានអ្នកតាមជួយស្រង់ជួយចម្លងឲ្យល្អមកវិញជានិច្ចជាជាពំខានរីឯពណ៌នាំលាភសំណាងនៅវិញគឺមានដូចជាបើពណ៌ទឹកក្រូចពណ៌បៃតងនិងពណ៌ខ្មៅសំណាងក្នុងរឿងស្នេហាគូស្នេហ៍មានភាពបាល់ល្អកលឿនល្អប្រសើរណាស់អ្នកនាំរឿងល្អជាងគេក្នុងខែនេះគឺខាងប្រុសឯណោះសំណាងក្នុងរឿងការងារនិងការរកស៊ីកិច្ចការងារទាំងឡាយរីកចម្រើនទៅមុខដោយសន្សំសន្សំបាទហើយក៏បើមានការរីកចម្រើនកាន់តែខ្លាំងឡើងសំណាងក្នុងរឿងប្រកាសវិញគឺកាក់កបប្រសើរណាស់បាទគឺលុយកាក់គឺល្អមែនតែនមិនចាំបាច់ធ្វើការកែរិស័យឡើយព្រោះអ្នកមានចំណុចល្អល្អស្រាប់ផងដែរដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលទាំងអស់គ្នានៅខែឧសភានេះឃើញថាល្អមែនតែនសម្រាប់ជើងលេខ
ខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថោះឯណោះវិញបើយើងទៅតាមហោរាសាស្ត្រធំប្រចាំខែខែឧសភានេះបាទឆ្នាំ2019នេះផងដែរមានលក្ខណៈខុសពីបើខែមុនបន្តិចទោះត្រង់ថាសំណាងមួយចំនួនរបស់អ្នកត្រូវបានបាត់បាទដូច្នេះចូលប្រុងប្រយ័ត្នរាល់ការបំពេញភារកិច្ចក៏ដូចជាបាទកិច្ចការងារនានាដែលអ្នកកំពុងតែធ្វើឲ្យមែនតែនព្រោះការប្រយ័ត្នប្រយែងរបស់យើងនឹងធ្វើឲ្យបាទគ្រោះប្រែទៅជាសំណាងបាទជាជាពំខានរីឯពណ៌នាំលៀបសំណាងឯនោះវិញគឺពណ៌បៃតងពណ៌ត្រួយចេចាស់និងពណ៌ទឹកសណ្ដែកសំណាងក្នុងរឿងស្នេហាគូស្នេហ៍មានភាពបលអូលអឿនធម្មតាណាស់កុំអារម្មណ៍ខាងប្រុសនិងខាងស្រីសុទ្ធតែយល់ចិត្តគ្នាជាប្រពៃផងដែរនៅខែឧសភានេះរីឯសំណាងក្នុងរឿងបាការងារនិងការរកស៊ីបាគឺថាជួបឧបសគ្គនឹងអ្នកឈ្នានីច្រើនតែដល់បាទទទួលលៀបមកវិញក៏ច្រើនក្រោយពីរឿងអាក្រក់អាក្រក់បានចប់សំណាងក្នុងរឿងប្រកាសគឺมันបានល្អណាស់ណាទេតែក៏មិនមែនអាក្រក់ណាស់ណាដែរគឺនៅបង្គួរសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះបាននៅខែឧសភានេះគឺគួរតែកែរាសីឲ្យល្អដោយការប្រើពាក្យបាសច្ចៈឲ្យបានច្រើនទៅប្រសើរដូច្នេះសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំថោះទាំងអស់គ្នាសូមធ្វើការទៅតាមការទូទាយការគុណគូររបស់យើងខ្ញុំដើម្បីឲ្យបារាសីនៅខែឧសភានេះគឺល្អឥតខ្ចោះខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំរោងវិញម្ដងបើយើងទៅតាមហោរាសាស្ត្រធំប្រចាំខែខែឧសភាឆ្នាំ2019នេះសម្រាប់អ្នកដែលកើតឆ្នាំរោងឃើញថាបើល្អប្រសើរហើយហើយរាល់វិបត្តិបាទទាំងគ្រួសារទាំងប្រការបាទទាំងកន្លែងការងារដែលអ្នកកំពុងតែប្រឈមនឹងរលាយបាត់ទៅបន្តិចម្ដងបន្តិចម្ដងអាចដល់ទៅ 100% ដូច្នេះកុំអារម្មណ៍ចូលមានក្តីសង្ឃឹមឡើងជីវិតជោគជ័យរបស់អ្នកកំពុងតែរងចាំអ្នកមួយវិញទៀតបើអ្នកប្រាថ្នាចង់បានដំណើរកំសាន្តទៅទីណាអ្នកនឹងបានទៅដូចសេចក្តីបំណងជាក់ជាពំខានចំពោះសំណាងសម្រាប់ពណ៌វិញគឺមានដូចជាបើពណ៌ត្នោតនិងពណ៌លឿងអាចជំនួសដោយពណ៌សបើរៀងបាទបែកពងមន់បានក៏បានដែរបាទសម្រាប់សំណាងក្នុងរឿងស្នេហាគូស្នេហ៍គឺយកចិត្តគ្នាជាធម្មតាបើអ្នកមានបើកូនគឺកូនជាអ្នកនាំរឿងល្អដល់បើគូស្នេហ៍ទាំងពីរអ្នកផងដែរសំណាងក្នុងរឿងការងារនិងការរកស៊ីធ្វើដំណើរការទៅមុខបើជាធម្មតាទេសំណាងក្នុងរឿងប្រកាសមានលក្ខណៈបង្គួរតែប៉ុណ្ណោះសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងនៅខែឧសភានេះគួរតែកែរាសីលុយកាក់ឲ្យបានល្អត្រូវចេះបាទកាត់បន្ថយសុរាបង្កើនប្រាជ្ញានិងភាពខ្នាក់ខ្នែងសម្រាប់បើការងារទើបលុយកាក់រត់មករកបើពុកម៉ែបងប្អូនកើត
អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងទាំងអស់គ្នាសូមអនុវត្តទៅតាមការទូទាយការជម្រាបជូនរបស់យើងខ្ញុំនៅលៀបសំណាងក៏ដូចជារាសីនឹងឡើងខ្ពស់ត្រដែតតែម្ដងនៅខែឧសភានេះខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់វិញបើយើងទៅតាមហោរាសាស្ត្រធំប្រចាំខែបាក់ខែឧសភាឆ្នាំ2019នេះចូលអ្នកព្យាយាមឧស្សាហ៍និងស្វាហាប់បន្តិចឡើងទើបអ្នកអាចសម្រេចបំណងក្នុងចិត្តរបស់អ្នកបានព្រោះខែនេះអ្នកមានបំណងប្រាថ្នាច្រើនណាស់និងមានរឿងត្រូវដោះស្រាយច្រើនណាស់ខែនេះក្តីឧស្សាហ៍ព្យាយាមគឺដើរតួសំខាន់បំផុតក្នុងជីវិតអ្នកចូលកុំធ្វើប្រហែសឲ្យសោះពណ៌នាំលៀបសំណាងសម្រាប់បាខែបាឧសភានេះគឺមានពណ៌ក្រហមពណ៌កណ្ដុលប្រម៉ែនិងពណ៌ខៀវចាស់ពេលមានកម្មវិធីជប់លៀងម្ដងៗឬក៏មានកម្មវិធីរៀបអាពាហ៍ពិពាហ៍សម្រាប់សំណាងក្នុងរឿងស្នេហាវិញគូស្នេហ៍មានភាពស្និទ្ធស្នាលជាធម្មតាសំណាងក្នុងរឿងការងារនិងការរកស៊ីអ្នកនឹងមានលៀបសំណាងចេញអំពីការផ្សងសំណាងឬកិច្ចការងារដែលគេពឹងពាក់ដូច្នេះទោះជាហត់នឿយប៉ុណ្ណាក៏ដោយត្រូវតែតស៊ូព្រោះលៀបធំចិត្តចូលមកដល់ហើយអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់សម្រាប់ខែឧសភានេះมันមានអ្វីគួរកែលើរាសីរបស់អ្នកឡើយព្រោះថាវាល្អគ្រប់គ្រាន់ណាស់ទៅហើយសម្រាប់ខែនេះសូមពុកម៉ែបងប្អូនសាទរសប្បាយចិត្តចុះសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់ខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមមីវិញម្ដងបើយើងទៅតាមហោរាសាស្ត្រធំប្រចាំខែខែឧសភាឆ្នាំ2019នេះសម្រាប់អ្នកមិនទាន់មានគូនឹងបានជួបគូព្រេងពិតក្នុងខែឧសភានេះបាទផងដែររីឯអ្នកដែលមានគូហើយនឹងមានបាទបុត្រាឬក៏បុត្រីមួយទុកក្រាន់លំអជីវិតផងដែរចំពោះការប្រកបរបររកស៊ីជួញដូរវិញមានលក្ខណៈធម្មតាមិនមានអ្វីកើនឡើងហើយក៏គ្មានអ្វីថយចុះផងដែររីឯពណ៌នាំលាភសំណាងគឺពណ៌លឿងទុំពណ៌ស្វាយនិងពណ៌ខ្មៅម្ដងម្កាលតែប៉ុណ្ណោះសំណាងក្នុងរឿងស្នេហាគូស្នេហ៍យល់ចិត្តនិងស្មោះស្ម័គ្រនឹងគ្នាណាសំណាងក្នុងរឿងការងារនិងការរកស៊ីធ្វើដំណើរការទៅមុខជាធម្មតាលើកលែងតែការងារណាដែលអ្នកពឹងពាក់គេទាំងស្រុងប៉ុណ្ណោះព្រោះអាចមានភាពបារអរអួលខ្លះៗកើតមានឡើងជាយថាហេតុសំណាងក្នុងរឿងប្រាក់កាសមានលក្ខណៈល្អប្រសើរណាស់បាទសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីបាទសម្រាប់ខែឧសភានេះគឺគ្មានអ្វីត្រូវកែសម្រាប់បារាសីក្នុងកំឡុងពេលនេះឡើយចូលបារីរាចោអញ្ចឹងអ្នកដែលកើតឆ្នាំមមីសម្រាប់បាខែឧសភានេះឃើញថាជើងលេខល្អបំផុតខ្ពស់ត្រដែតតែម្ដងខ្ញុំបាទសូមធ្វើការបង្ហាញជូននៅជើងលេខសម្រាប់បាខែឧសភានៅបាឆ្នាំមមែបាទសម្រាប់អ្នកដែលកើតឆ្នាំមមែវិញបើយើងទៅតាមបាទហោរាសាស្ត្រធំប្រចាំខែបាទខែឧសភាឆ្នាំ2019នេះអ្នកដែលកើតនៅក្នុងឆ្នាំមមែគឺលៀបនិងគ្រួសបាទមកទន្ទឹមគ្នាដល់ហើយគឺថាបើមានទុកគឺនឹងមានលៀបបើមានគ្រួសគឺនឹងមានសំណាង
ដូរមកវិញជាជាពំខានដូច្នេះមិនត្រូវមើងងាយស្ថានភាពចំពោះមុខឡើយព្រោះជីវិតរបស់អ្នកនៅខែនេះបាត់ដោយកំបិតមុខពីរអញ្ចឹងផងដែរធ្វើត្រូវនឹងហេងណាស់តែបើធ្វើខុសវិញគឺជួបបាត់ទុកដាក់ខ្លួនជាជាពំខានចំពោះពណ៌នាំលាភសំណាងគឺពណ៌សពណ៌ផ្កាឈូកនិងពណ៌សុខកូឡាសំណាងក្នុងរឿងស្នេហាគូស្នេហ៍មានភាពរកាមរកោនិងគ្នាណាស់ចូលឧស្សាហ៍បើប្រើពណ៌សនិងបដូរមកជារឿងល្អវិញសំណាងក្នុងរឿងការងារនិងការរកស៊ីបើជួបឧបសគ្គនិងអ្នកឈ្នះនេះច្រើនសំណាងក្នុងរឿងប្រកាសបើពុំសូវកកកបទេគូតែកែរិស័យឲ្យបានល្អដោយប្រើពាក្យពិតចិត្តស្មោះត្រង់និងស្រឡាញ់សាច់ញាតិឲ្យបានច្រើនច្រើនព្រមទាំងប្រើចិត្តអំណត់ទ្វេដងចំពោះមនុស្សជុំវិញខ្លួនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែទាំងអស់គ្នាបាទសូមធ្វើការកែនៅចំណុចបាទដែលខ្ញុំបាទបានជម្រាបជូននេះនៅលៀបសំណាងក៏ដូចជារាសីនៅខែឧសភានេះនឹងល្អឥតខ្ចោះវិញហើយខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទឆ្នាំវកបើយោងទៅតាមហោរាសាស្ត្រធំប្រចាំខែបាទខែឧសភាឆ្នាំ2019នេះអ្នកនឹងមានរឿងបាទមមាញឹកជាច្រើនត្រូវបំពេញហើយក៏មានរឿងសំណាងជាច្រើនត្រូវកើតឡើងផងដែរចូលអ្នកបាទលៃលោកពេលវេលាឲ្យបានល្អព្រោះការងារខ្លះអាចកាត់យកសំណាងអ្នកទៅឆ្ងាយពីជីវិតអ្នកផងដែរក៏ប៉ុន្តែនៅខែឧសភានេះការយកអាសាអ្នកដតីមិនមែនជារឿងល្អឡើយចូលចងចាំពណ៌សំណាងគឺពណ៌សបាពណ៌បាស៊ីលៀងនិងពណ៌ត្របែកព្រៃសំណាងក្នុងរឿងស្នេហាគូស្នេហ៍បាល់អោកល្អើនឹងគ្នាដូចធម្មតាសម្បូរមនុស្សនាំរឿងល្អបកកើតឡើងក្នុងរង្វង់ស្នេហាមែនតែនសំណាងក្នុងរឿងការងារនិងការរកស៊ីគឺដាក់ចុះដោះតាមដៃហើយនឹងមានរឿងល្អល្អដែលនាំយកចំណូលជាទីពេញចិត្តដល់អ្នកផងដែរសំណាងក្នុងរឿងបាប្រកាសឃើញថាល្អប្រសើរណាស់សម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកសម្រាប់ខែឧសភានេះគឺមិនគួរមានអ្វីត្រូវកែលើរាសីរបស់ពុកម៉ែបងប្អូនឡើយចូលសบายចិត្តចុះអញ្ចឹងសម្រាប់អ្នកដែលកើតឆ្នាំវកឃើញថាល្អមែនតែនសម្រាប់ខែឧសភានេះខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវឆ្នាំរកាបើយោងទៅតាមហោរាសាស្ត្រធំប្រចាំខែខែឧសភាឆ្នាំ2019នេះអ្នកដែលកើតឆ្នាំរកាបាទអ្នកនឹងអស់ភាពសោយភាពចង្រៃនិងភាពបាត់ស្មុគស្មាញចេញអំពីជីវិតអ្នកហើយចូលញញឹមចុះព្រោះនឹងមានមនុស្សនាំលាភសំណាងដល់អ្នកឆាប់ឆាប់នេះហើយនឹងធ្វើឲ្យអ្នកបានក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំនិងមានមុខមាត់ក្នុងតំបន់ជាជាពំខានពណ៌នាំលាភសំណាងគឺពណ៌បាពងមាន់ពណ៌កាប់ស្ទាំងពណ៌កមលនិងពណ៌និលសំណាងក្នុងរឿងស្នេហាគូស្នេហ៍មិនសូវយល់ចិត្តគ្នាទេព្រោះច្រើនកើតមានការយល់ច្រឡំពេលខ្លះបាយករឿងអ្នកដតីមកសន្សំរឿងក្នុងគ្រួសារឯងក៏ថាបានសំណាងក្នុងរឿងការងារនិងការរកស៊ីវិញ
ដើមខែរៀងមិនសូវរលូនទេតែដល់ពេលពាក់កណ្ដាលខែនឹងមានស្ថានភាពធូរស្រាលហើយទទួលបាននៅចំណូលច្រើនច្រើនជាក់ជាពំខានសំណាងក្នុងរឿងប្រកាសបានត្រឹមកម្រិតមធ្យមប៉ុណ្ណោះតែនឹងកើនឡើងទៅមុខជានិច្ចបាទសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកានៅខែឧសភានេះគួរតែការរិះសីរកស៊ីនឹងប្រកាសដោយរៀបចំគំនិតឲ្យបានវែងឆ្ងាយស្ដាប់អ្នកតន្ត្រីឲ្យបានច្រើននឹងត្រូវតែបើចិត្តដាច់ក្នុងការសម្រេចចិត្តប៉ុន្តែកុំធ្វើអ្វីដោយបំពាននិងលោភលន់អញ្ចឹងនេះគឺជាការណែនាំរបស់យើងខ្ញុំដើម្បីឲ្យបាទដួងជីតារិស័យនិងលៀបសំណាងសម្រាប់បានអ្នកដែលកើតឆ្នាំរកាទាំងអស់គ្នានិងកើតមាននៅខែឧសភានេះទាំងអស់គ្នាខ្ញុំបាទសូមធ្វើការបង្ហាញជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំចវិញម្ដងមកយោងទៅតាមហោរាសាស្ត្រធំប្រចាំខែខែឧសភាឆ្នាំ2019នេះឆ្នាំចអ្នកនឹងមើលទៅដូចជារៀងពិបាកចិត្តបន្តិចព្រោះវិបត្តិហិរញ្ញវត្ថុបានបន្តចូលមកកានជីវិតរបស់អ្នកទៀតហើយដែលធ្វើឲ្យអ្នកមានសភាពបាក់បារម្ភនិងឈឺក្បាលជាញឹកញាប់ហេតុនេះការរៀបចំខ្ទង់ចាយវាយរបស់អ្នកឃើញថាឲ្យបានល្អជាកត្តាចម្បងបំផុតក្នុងខែនេះតែមិនត្រូវបារម្ភខ្លាំងពេកទេព្រោះនៅខែក្រោយទៅអ្នកនឹងបានប្រសើរហើយហើយអាចនិយាយបានថាប្រសើរខ្លាំងបំផុតទៀតផងចំពោះរឿងលុយកាក់នេះចំពោះពណ៌នាំលាភសំណាងឯណោះវិញគឺពណ៌ខៀវពណ៌ស្វាយក្រមៅនិងពណ៌បៃតងសំណាងក្នុងរឿងស្នេហាគូស្នេហ៍មានភាពស្និទ្ធស្នាលជាធម្មតាតែខាងស្រីចូលចិត្តងងងក់បន្តិចតែបើក្តីបើអំណត់ខាងប្រុសនាំនៅបើសេចក្តីសុខសប្បាយជានិច្ចផងដែរសំណាងក្នុងរឿងការងារនិងការរកស៊ីអ្វីដែលធ្លាប់តែលក់មិនចេញនិងប្រែជាលក់ចេញចំណូលដែលធ្លាប់រំពឹងបើតែមិនដែលបាននិងប្រែទៅជាបានជាក់ជាពំខានសំណាងក្នុងរឿងប្រកាសឃើញថាល្អបាននៅដើមខែតែចុងខែត្រូវបារិទ្ធបិទបើទៅប្រសើរអ្នកដែលកើតឆ្នាំចនៅខែឧសភានេះគួរតែកែរាសីស្នេហាឲ្យកាន់តែល្អជាងនេះត្រូវតែចំណាយពេលវេលាបាននៅពេលរសៀលឬក៏ល្ងាចនៅក្បែរគ្នាឲ្យកាន់តែច្រើននោះស្នេហានឹងមានភាពស្និទ្ធស្នាលបាទអស្ចារ្យរមួតជាងស្គាល់តាំងម៉ែទៅទៀតបាទសូមពុកម៉ែបងប្អូនធ្វើទៅតាមការជម្រាបជូនរបស់យើងខ្ញុំនោះឆ្នាំចនៅខែឧសភានេះនឹងល្អប្រសើរឡើងវិញខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលបើយោងទៅតាមហោរាសាស្ត្រធំប្រចាំខែខែឧសភាឆ្នាំ2019នេះអ្នកត្រូវតែឧស្សាហ៍ញញឹមដាក់មនុស្សផ្លាច់មុខឲ្យបានច្រើនបន្តិចព្រោះនៅខែនេះលៀបសំណាងនឹងភាពជោគជ័យសពគ្រប់បែបយ៉ាងរបស់អ្នកកើតចេញអំពីមនុស្សនោះដែលជាអ្នកផ្ដល់ឲ្យអ្នកបាននៅឱកាសមាសឱកាសប្រាក់និងឱកាសការងារនោះដល់រូបអ្នកផងដែរបើមនុស្សស្រីដល់វ័យរៀបការនឹងបានជួបគូគប់ល្អដោយគប់បំណងពណ៌សំណាងគឺពណ៌លឿងតូមពណ៌ផ្ទៃមេឃនិងពណ៌ពងមាន់
សំណាងក្នុងរឿងស្នេហាគូស្នេហ៍យោចិត្តគ្នាណាខាងប្រុសជួយចិត្តបញ្ញាញោះបន្តិចកាន់តែធ្វើឲ្យក្តីស្រឡាញ់ស្អិតរមួតសំណាងក្នុងរឿងការងារនិងការរកស៊ីក្តីរំពឹងច្រើនតែនាំនៅភាពបាក់ខកចិត្តបំមកវិញតែរឿងល្អដែលមិនបានរំពឹងបែរជាបាក់ចូលមកវិញដែលធ្វើឲ្យអ្នកភ្ញាក់ផ្អើលមែនទែនសំណាងក្នុងរឿងប្រកាសបានត្រឹមកម្រិតបាទអមជុំនៅដើមខែតែចុងខែនឹងកើនឡើងច្រើនសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលនៅខែឧសភានេះគួរតែការរៀបសីរកស៊ីនិងប្រកាសដោយរៀបចំគំនិតឲ្យបានវែងឆ្ងាយស្ដាប់អ្នកដតីឲ្យបានច្រើននិងត្រូវតែចិត្តដាច់ក្នុងការសម្រេចចិត្តអញ្ចឹងសូមពុកម៉ែបងប្អូនដែលកើតឆ្នាំកុលទាំងអស់គ្នាសូមធ្វើទៅតាមការជម្រាបជូនរបស់យើងខ្ញុំនៅលៀបសំណាងនឹងកើតមានក៏ដូចជារាសីនឹងឡើងខ្ពស់ត្រដែតតែម្ដងនៅខែឧសភានេះសម្រាប់ការជម្រាបជូននៅហោរាសាស្ត្រធំប្រចាំខែបាក់ខែឧសភាឆ្នាំ2019នៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុងបាទ Subscribe និងចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃជារៀងរាល់ថ្ងៃព័ត៌មានទាក់ទងជាមួយសុខភាពនិងសម្រស់ក្បួនទស្សន៍ទាយដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំដុនមូស្កូសូមអរគុណនិងសូមជម្រាបយើងនៅវិញមកជួបគ្នានៅអត្ថបទថ្មីៗក្រោយៗទៀតបាទសូមអរគុណ